ក្រុមហ៊ុនជីកម៉ងក្រុបបរិច្ចាគថវិកាចំនួន 2 លានដុល្លារជូនសម្ដេចតេជោហ៊ុនសែនដើម្បីចូលរួមទិញមន្ទីរពេទ្យនគរទេពបងប្អូនជាទីគោរពរាប់អានបន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលប្រកាសថាទិញមន្ទីរពេទ្យនគរទេពក៏យើងបានឃើញថាសប្បុរសជនបានចូលរួមជាបន្តបន្ទាប់ដែលជាអ្នកឧកញ៉ាលោកឧកញ៉ាលោកមនើឈោះអបដៃមើលនោះទេដោយជួយរាជរដ្ឋាភិបាលកម្ពុជាតាំងពេលវេលានៅគ្រប់កលៈទេសៈនៅពេលដែលជួបប្រទេសជួបបញ្ហា ផ្សេងៗនោះដូចជាបញ្ហាជំងឺកូវីដ-19ដែលបីទីមន្ទីរពេទ្យនេះយកទៅដាក់អ្នកកើតជំងឺកូវីដ-19ក៏ដូចជាព្យាបាលនិងឲ្យទាន់ពេលវេលាពីព្រោះថាមន្ទីរពេទ្យនៅពេលបច្ចុប្បន្នដែលជាអតីតសន្តិការគេឥន្ទខនបានមានលក្ខណៈមិនទាន់គ្រប់ដូច្នេះក៏ត្រូវការបន្ថែមទៀតដើម្បីឲ្យគ្រប់គ្រាន់បានសម្រាប់អ្នកដែលកំពុងតែកើតជំងឺកូវីដ-19ឆ្លើយតបនៅពេលដែរកំពុងតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជាចំពោះអ្នកជំងឺ
នេះរាជរដ្ឋាភិបាលនឹងចរចាទិញមន្ទីរពេទ្យនគរទេបឲ្យប្តូរឈ្មោះទៅជាមន្ទីរពេទ្យខ្លួងម៉ែគណៈនៅក្នុងថ្ងៃនេះមន្ទីរពេទ្យនគរទេបចាប់ផ្ដើមទទួលបានការព្យាបាលអ្នកជំងឺ COVID-19 ហើយខ្លឹមសាររួមនៃការចេញផ្សាយដោយសម្ដេចតេជោមានប្រសាសន៍នៅរសៀលថ្ងៃទី27ខែមីនាឆ្នាំ2021នេះថារដ្ឋាភិបាលនឹងចរចាទិញយកនៅមន្ទីរពេទ្យនគរទេបដែលមានទីតាំងស្ថិតនៅសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញហើយបដូរឈ្មោះទៅជាមន្ទីរពេទ្យខ្លួងម៉ែវិញបន្ទាប់ពីទិញរួចរាល់នោះគួរបញ្ជាក់ផងដែរថាម្ចាស់មន្ទីរពេទ្យនគរទេបនឹងយកថវិកាដែលលក់យកទៅថាងសង់មន្ទីរពេទ្យថ្មីគឺមន្ទីរពេទ្យនគរទេបថ្មីមួយទៀតដោយសម្ដេចតេជោបានបន្ថែមថាថ្ងៃនេះមន្ទីរពេទ្យនគរទេបចាប់ផ្ដើមទទួលព្យាបាលអ្នកជំងឺ COVID-19 ហើយនេះគឺជាការឆ្លើយតបមួយទៀតរបស់បានក្រុមហ៊ុនជីកម៉ុងក្រុមដែលបានចូលរួមថវិកាជាច្រើនលានដុល្លារដើម្បីចូលរួមជាមួយរដ្ឋាភិបាលនៅក្នុងការសាងសង់មន្ទីរពេទ្យថ្មីបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like